បាទសួស្តីបងប្អូនឥឡូវនេះអាគុយចូលស្តុកថ្មីអីអានេះជាប្រភេទអាគុយ Highlander ឆ្នាំ010ដាក់ត្រូវជាមួយ 400H ណាបងប្អូនត្រូវការអាចតាក់ទងមកបានមានចូលស្តុកហើយយើងមានច្រើនធុងហើយនេះគឺអាគុយ 450H ហើយនេះពួកខ្ញុំបានដោះវ៉លឆែកមើលវ៉លមើលអីអស់ហើយគឺវ៉លអីគឺពេញល្អខ្លាំងល្អហ្មងនិយាយទៅដាក់មួយដឹងមួយបងប្រើលក្ខណៈកាន់ឆ្នាំហ្មងចឹងបងប្អូនមានតម្រូវការត្រូវការអាគុយ 400H 450កន្លែងខ្ញុំមានអានេះអាគុយអា Highlander 010ដាក់នេះក៏អែមដែរនេះដាក់ចូល 400H អែមហ្មងតែគុយមានច្រើនដែរបងប្អូនត្រូវការបត់ជាតែភ្លើងអាគុយប្លុកដូចជាប្លុកជាស្លឹកអីក៏មានដែរនេះបត់ជាអា 400H អាគុយច្រើនច្រើនណាមិនលាអាលាខ្មៅ 400H អីមានអស់បាទ ABS ប្រុស019ត្រូវការក៏មានដែរបងប្អូនស្អាតស្អាតថ្មីថ្មីចៅនៅលឹងចាំងហ្មងពណ៌វាថ្មីថ្មីបងប្អូនត្រូវការអាចតាក់ទងបានគុយ plug in 3ធុងបងប្អូនត្រូវការតាក់ទងមកគុយស្លឹកស្លឹកអីបោះមកទឹកតម្លៃ5 10អីក៏មានដែរបងប្អូនត្រូវការយកមកមកយកមកនៅក្រាស់ណារឿន